សួស្តីអ្នកទាំងអស់គ្នាកំពុងតែស្វែងរកកន្លែងដើរលេងស្អាតស្អាតដែលនៅជិតស្រួលជិះទៅមែនទេថ្ងៃនេះគឺខ្ញុំសូមណែនាំកន្លែងមួយដែលអ្នកទាំងអស់គ្នាអាចមកសម្រាកលេងនៅថ្ងៃចុងសប្តាហ៍ដែលមានទេសភាពស្អាតនិងមានរបស់ជិះកម្សាន្តជាច្រើនដូចជាជិះទូកតាមដងព្រែកមើលថ្ងៃលិចជិះម៉ូតូទឹកនិងទូកកាយ៉ាក់តាមដងព្រែកជិះឡានជិះម៉ូតូកង់4និងជិះម៉ូតូ off road ជិះឡានអាគុយជិះកង់និងកង់គូស្នេហ៍ជាដើមហើយក៏មានសួនសត្វផងដែរទីតាំងរីសតគឺស្ថិតនៅស្រុកព្រៃនុកខេត្តព្រះសីហនុដែលជាពីភ្នំពេញតាមផ្លូវល្បឿនលឿនប្រហែលជា1ម៉ោងជាងចេញតាមច្រកស្រែអំបិលជិះតាមផ្លូវជាតិលេខ4ប្រហែលជា20គីឡូរួចបត់ឆ្វេងកន្លែងគេងនៅទីនេះបែបជាវីឡាស្វីតមានបន្ទប់គេងធំស្អាតដ៏ប្រណិត2មានបន្ទប់ទឹកធំ2មានទាំងអាងត្រាំទឹកមានបន្ទប់ទទួលភ្ញៀវមួយដែលយើងអាចងាយស្រួលញ៉ាំអាហារជុំគ្នាហើយជាពិសេសគឺមានអាងហែលទឹកបែបអាកាសធាតុធំមួយនៅទីនេះក៏មានសួនសត្វដែលមានសត្វសេះជាច្រើនពណ៌និងច្រើនប្រភេទដែលមានតម្លៃជិត $20,000សម្រាប់អាហារខារីសក៏មានផ្ដល់ជូនជាប៊ូហ្វេសម្រាប់អាហារពេលព្រឹកនិងមានរេស្តូរ៉ង់សម្រាប់កុម្ម៉ង់អាហារពេលថ្ងៃត្រង់និងពេលយប់ហើយគេបើករហូតដល់ម៉ោង10យប់ពិសេសក្នុងរីសតនេះក៏មានម៉ាត់លក់អីវ៉ាន់ផងដែរនៅពេលល្ងាចយើងអាចជិះទូកមើលថ្ងៃលិចតាមដងព្រែកមើលទេសភាពស្អាតស្អាតជាមួយនឹងអាហារសម្រន់ដែលខាងរីសតបានរៀបចំជាពិសេសដូច្នេះយើងអាចរីករាយជាមួយនឹងអាហារនេះហើយបានគយគន់នៅសម្រស់ធម្មជាតិដ៏ស្រស់ស្អាតជាមួយនឹងខ្យល់អាកាសបរិសុទ្ធរំសាយអស់ទុក្ខកង្វល់លើពីនេះទៅទៀតយើងក៏អាចជិះកង់លេងមើលទេសភាពភ្នំបូកគោនិងខ្យល់អាកាសស្រស់ស្រាយនៅក្នុងរីសតនេះបានផងដែរនៅពេលព្រឹកគេក៏មានរៀបចំអាហារបណ្ដែតនៅលើទឹកដែលយើងអាចញ៉ាំបណ្ដែតនិងហែលទឹកលេងបណ្ដែតនៅមុខបន្ទប់គេងមិនត្រឹមតែប៉ុណ្ណឹងគេក៏មានជួលជាម៉ូតូកង់4ម៉ូតូត្រៃនិងឡាន off road ជាអាទិវិធីដែលយើងអាចជិះកម្សាន្តលេងតាមផ្លូវ off road កាត់ដីកាត់ផុសតាមមាត់ព្រែកដែលមានអ្នកជិះនាំផ្លូវយើងពីខាងរីសតផងដែរពិសេសជាងនេះខាងរីសតក៏មានជួលម៉ូតូទឹកសម្រាប់ជិះលេងដែលមានបុគ្គលិកខាងរីសតនៅចាំបង្រៀននិងនៅការពារយើងអំឡុងពេលជិះនៅតាមមាត់ព្រែកនេះក្រៅពីម៉ូតូទឹកគេក៏មានជាទូកកាយ៉ាក់សម្រាប់ជិះដែរសម្រាប់ទីតាំងខ្ញុំនឹងដាក់ Google Map នៅក្នុង description នៃវីដេអូនេះហើយសម្រាប់ការកក់អាចតាក់ទងតាម Page Wonderland Suites and Resort ឬលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅខាងលើនេះជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះរហូតដល់ចប់ឥឡូវ Mention មិត្តភ័ក្ដិអ្នកទាំងអស់គ្នាដែលចង់ទៅជិះម៉ូតូកង់4ជិះទូកកាយ៉ាក់នៅមើលថ្ងៃនេះជាដើមហើយសូមជួយ comment រូបបេះដូងនៅខាងក្រោមវីដេអូនេះហើយជួយ like និង share វីដេអូនេះឲ្យបានច្រើនអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀត Bye bye បាទចឹងយើងនៅសល់តែបេក្ខជន2រូបតែប៉ុណ្ណេះហូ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 ដូចណាអេអេ Everyone make some noise Wonderland កន្លែងលំហែកាយបែបអភិជនរីករាយជាមួយគ្រួសារ activity ច្រើនសូមគុំភ្លេច Wonderland Resort ដែលមានទីតាំងនៅជិតកំពង់សោមក្បែរស្រុកស្រែអំបិលចុះពីផ្លូវត្រឹមតែ50ម៉ែត្រតែប៉ុណ្ណោះបើមិនឃើញផ្ទាល់ភ្នែកទើបដឹងថាមិនធម្មតាយ៉ា
អូអាប្រាក់ថ្មឲ្យជីវិតឥឡូវដូចប្រហើយហ្មងទៅទៅដើរតាមថ្មយ៉ាប់ធំអត់មានសៀវពេញផងរករ៉ាប៉ុណ្ណឹងហីអត់មានសៀវពេញទៀត